សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តតារាសម្ដែងស៊ីស៊ីកញ្ញារកចេញមុខទំលាយរឿងមួយស្ដាប់ហើយពិតជាភ័យបាល់ជឿជាក់ថាមហាជនពិតជាបានស្ដាប់វីដេអូមួយរបស់រកដែលថាឲ្យមីងម្នាក់ស្គាល់ក្រដាស់10ក្រដាស់20ឯនោះលើកពីនេះទៅទៀតទស្សនិកជនក៏ដូចជាមហាជនទូទៅដែលប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនពិតជាស្គាល់ជាច្បាស់ជាមិនខានតារាសម្ដែងស្រីម្នាក់ឈ្មោះហាក់ជីវ៉ាស្រីរតអរ៉ុនោះដែលធ្លាប់តែល្បីក៏ក្រើកខ្លាំងក្រោយថតអំពីមុខរជនមានទៀងពាកសរសើរពាកឫគុណយ៉ាងចាស់ដៃត្រាប់តែនាថ្ងៃទី7ខែសីហាឆ្នាំ2020នេះគេប្រទះឃើញតារាសម្ដែងដែលនិយមតបតែងខ្លួននិងស្លៀកពាក់ផ្លៃរូបនេះបានផ្ដល់កិច្ចសម្ភាសន៍ពិសេសជាមួយលោកអំជីវ៉ាដោយបញ្ជាក់យ៉ាងច្បាស់ៗថាបងប្អូនសុំសុតតែអ្នកមានទាំងអស់ពួកខ្ញុំសុតតែធ្វើការនៅក្រសួងមហាផ្ទៃកាយពីមិញខ្ញុំបង្កើតប្តីរបស់គាត់ធ្វើអគ្គនាយកប៉ុស្តិ៍លេខ5បងប្អូនខ្ញុំគឺពេញភ្នំពេញពួកខ្ញុំផ្ទះនៅគៀនស្វាយវិឡាប៉ុណ្ណាប៉ុណ្ណីមិញខ្ញុំអីសុតតែមានទឹកវិឡាខ្ញុំមិនដែលចង់ពឹងពាក់បងប្អូននិយាយទៅជីវិតខ្ញុំគឺឯករាជ្យម្ចាស់ការលើខ្លួនឯងដូច្នេះដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនារូបភាពបន្ថែមកូនមួយហើយចារិយាពេជ្រនៅតែស្លៀកសិចស៊ីបានសមរដែលភ្នំពេញជាការប៉ិតណាស់ក្រោយពេលដែលរៀបការមានគ្រួសាររួចហើយច្រើនឆ្នាំកន្លងមកយើងឃើញថាតារាសម្ដែងចារិយាពេជ្រកំពុងមានសុភមង្គលក្នុងគ្រួសារកាន់តែខ្លាំងឡើងពិសេសនៅពេលដែលនាងទទួលបានកូនជាទីស្រឡាញ់ម្នាក់ទុកជាចំណងដៃផ្ទាល់តែម្ដងដោយឡែកទន្ទឹមនឹងនេះដែរជាមួយនឹងការបំពេញតួនាទីមើលថែគ្រួសារបានយ៉ាងល្អហើយការងារសិល្បៈនិងមុខរបរផ្ទាល់ក៏មានញឹកច្រើនទៀតតែយ៉ាងណាក៏ដោយក៏តារាស្រីរូបនេះនៅតែអាចថែទាំសម្រស់របស់ខ្លួនបានស្រស់ស្អាតនិងឲ្យមិនឲ្យចាស់តាមវ័យឡើយពិសេសបើងាកមកមើលរូបសម្រស់របស់តារាស្រីរូបនេះវិញបច្ចុប្បន្នប្រហែលជាមានកូនរួចមកហើយយ៉ាងណាក៏ដោយតែបើងាកមកមើលលើការតែងខ្លួនរបស់នាងវិញគឺនៅតែទាក់ទាញស៊ីវិល័យជានិច្ចអ្វីដែលគួរឲ្យចាប់អារម្មណ៍ថ្មីៗនេះចារិយាពេជ្របានរំលេចសម្រស់របស់ខ្លួនជាមួយនឹងការស្លៀកពាក់ឈុតសិចស៊ីមិនចេញសាច់ដល់សោកជ័យរបស់នាងនោះមើលទៅពិតជាស្រស់ស្អាតមិននៅតែស័ក្តិសមមិនចាញ់កាលនៅទីក្រមុំឡើយដែលតាមរយៈគ្រប់រូបភាពនាងនោះធ្វើឲ្យគ្រប់គ្នាដែលជាអ្នកគ្រប់គ្រងពេញចិត្តនិងសរសើរគ្រប់គ្នាផងដែរព័ត៌មានកំសាន្តបន្តចាន់ឡាកែសម្ផស្សលើកទៅមុខសម្រស់កាន់តែស្អាតទាក់ទាញភ្នែកមហាជនព្រះយមិតជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយតារាចម្រៀងសំនៀងស្រទន់មានទឹកដមម្ចាស់បត់ស្ត្រីដែលមានទឹកមុខមានមន្តស្នេហ៍តាមទ្រូងមូលក្ដំគូជាទីទាក់ទាញក្រសែភ្នែកបរោះៗទាំងឡាយកញ្ញាលៀងចាឡាអតីតបេក្ខភាពក្នុងកម្មវិធី Xfeto កម្ពុជាបន្ទាប់ពីបានកែសម្ផស្សលើកទៅមុខមកបានធ្វើឲ្យសម្រស់របស់នាងមានភាពទាក់ទាញមិនទៅឡើយដោយឡែកថ្មីៗនេះតាមរយៈចូលរួមក្នុងកម្មវិធីអាកំបាំងក្រៅឆាករបស់តារាកញ្ញាលៀងចាឡាបានបង្ហាញអាកំបាំងនៃការកែសម្ផស្សលើទីមុខទៅកាន់ទស្សនិកជនថានាងបានកែកុនមួយកន្លែងកញ្ញាលៀងចាឡាបានឲ្យដឹងថាចាប់តាំងពីបានបញ្ចេញចម្រៀង original song ដំបូងចំណងជើងថាស្ត្រីរួចមកហាក់មានទីផ្សារសិល្បៈក្រនបាពលគឺមានបណ្ដាញក្រុមហ៊ុននានានៅហៅ Hot Spot ពាណិជ្ជកម្មនឹងទៅជ្រៀងនៅតាមការប្រគំតន្ត្រីជាដើមបន្ទាប់ពីបានល្បីមួយរយៈស្រាប់តែមានគេទម្លាយពីចរិតពិតរបស់នាងខ្ទេចភ្លាមនោះធ្វើឲ្យចាឡាធ្លាក់ចុះនៅសំឡេងគ្រប់គ្រងយ៉ាងខ្លាំងរហូតមកដល់បច្ចុប្បន្ននេះនាងមិនសូវមានអ្នកគ្រប់គ្រងទេក្នុងនោះដែរទន្ទឹមនឹងនេះដែលបើទោះបីជាមិនសូវមានអ្នកគ្រប់គ្រងនឹងទទួលបានការរីកគុណយ៉ាងណាក៏ដោយក៏ចាឡានៅតែខំប្រឹងតស៊ូនៅក្នុងអាជីពសិល្បៈរបស់នាងហើយនាងមិនបានបោះបង់ទៅតាមការរីកគុណពីសំណាក់មនុស្សមួយចំនួនឡើយរហូតមួយរយៈពេលក្រោយមកនេះឃើញថារូបនាងក៏សាងឈ្មោះមានឱកាសចេញបទចម្រៀងជាបន្តបន្ទាប់ពិសេសចុងក្រោយនេះឃើញចេញបទចម្រៀងនៅផលិតកម្មTH Production យ៉ាងណាមិញនៅកាលពីពេលថ្មីៗនេះចាឡាបានបង្ហោះរូបធ្វើឲ្យអ្នកគ្រប់គ្រងនាងសរសើរសម្រស់នាងស្អាតជាងមុនទស្សនារូបភាពខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សាយថ្មីៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា